สัพเพปรัตถมายะติสายะสัตตาอะเวริยสกขัยหันตุสัตตังลายตังปวงดาสทัตนขนงตึกโบสมกมอยเมียนปีนังคเนียมีนแต่สกไดสกสัพเพปรัตถมายะอนุติสายะสัตตาอะเวริยสกขัยหันตุสัตตังลายตังปวงដែលស្ថិតនៅក្នុងទិសអាគ្នេយ៍សូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេតៈខេណាយតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសតៈសិនសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេតៈខេណាយអនុតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសនិរដីសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វពេលបច្ឆេមាយតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសបស្ចំសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វពេលបច្ឆេមាយអនុតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសពាយព្យសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេឧត្តរាយតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសឧត្តរសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេឧត្តរាយអនុតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសឥសានសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេហេតិមាយតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសខាងក្រោមសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេឧបរិមាយតិសាយសត្តាអវេរីសុខៃហន្តសត្វទាំងឡាយទាំងពួងដែលស្ថិតនៅក្នុងទិសខាងលើសូមកុំឲ្យមានពៀរនឹងគ្នាមានតែសេចក្តីសុខសព្វេសត្តាអវេរីហន្តសត្វទាំងឡាយទាំងពួងសូមកុំឲ្យមានពៀរនឹងគ្នាសុខិតាហន្តសូមឲ្យបាននៅសេចក្តីសុខនិតទុក្ខាហន្តសូមកុំឲ្យមានទុក្ខអព្យាបច្ឆាហន្តសូមកុំឲ្យបៀតបៀនដល់គ្នានឹងគ្នាអនីឃាហន្តសូមកុំឲ្យមានសក្តីព្រួយលំបាកទីឃាយុការហន្តសូមឲ្យមានអាយុវែងអរោគាហន្តសូមកុំឲ្យមានរោគសម្បត្តិហិសមិច្ឆន្តសូមឲ្យសម្ណាច់ដោយសម្បត្តិគ្រប់យ៉ាងសុខៃអត្តានំបរិហរន្តសូមឲ្យរក្សានៅខ្លួនជាសុខស្រួលចុះទុក្ខបត្តាចនិតទុក្ខាភយបត្តាចនិភយាសោកបត្តាចនិសោកាហន្តសព្វេបបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសក្តិទុកសូមឲ្យជាសត្វបាត់សក្តិទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសក្តិសោកសូមឲ្យជាសត្វបាត់សក្តិសោកទៅអង្គ